ស្វាគមន៍មកកាន់ Channel សុខហេងរីដឺរៀលម៉ាឌ្រីតដាក់កីឡាករពេញជើងត្រៀមតតាំងជាមួយក្រុមខ្លាំងរៀលសូស៊ីដេតរៀលម៉ាឌ្រីតបានចេញបញ្ជីកីឡាករសម្រាប់ការប្រកួតទល់នឹងរៀលសូស៊ីដេតនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាមួយនឹងវត្តមានកីឡាករឆ្នើមឆ្នើមពេញសាច់សម្រាប់ការប្រកួតស្របពេលពួកគេកំពុងនាំមុខដាច់ច្រើនពិន្ទុនៅកំពូលតារាងឡាលីហ្គាក្រុមអាត្រីសោបាននាំមុខក្រុមលេខ2 7ពិន្ទុនៅពាក់កណ្ដាលសប្ដាហ៍កន្លងទៅបន្ទាប់ពីទទួលបានជ័យជម្នះទាំងលំបាកលើ Athletic Bilbao ដែលលទ្ធផល 1-0 ដោយក្រុមបាល់របស់ខ្សែប្រយុទ្ធ Karim Benzema ហើយនៅចុងសប្ដាហ៍នេះក្រុមរបស់លោក Carlos Ancelotti នឹងប្រឈមជាមួយគូប្រកួតដ៏តានតឹងបំផុតមួយរបស់ពួកគេគឺ Real Sociedad ដែលឈរនៅចំណាត់ថ្នាក់លេខ3នៅលីកកំពូលអេស្ប៉ាញក្នុងក្រុមដែលធ្វើដំណើរទៅប្រកួតចុងសប្ដាហ៍នេះលោក Ancelotti បានកោះហៅកីឡាករនៅក្នុងក្រុមធំសឹងតែទាំងស្រុងលើកលែងតែ Danny Ceballos និង Gareth Bale ដែលវត្តមាន Ceballos មិនទាន់ជាសះស្បើយពេញលេញពីរបួសនៅឡើយទេដែលគេកំពុងវឹកហាត់នៅលើវាលស្មៅបានបន្តិចបន្តួចខណៈ Bale បានត្រឡប់មកវឹកហាត់ជាមួយមិត្តរួមក្រុមប៉ុន្តែមិនទាន់អាចលេងបាននៅឡើយកីឡាករ Real Madrid ដែលត្រូវបានកោះហៅសម្រាប់ជំនួបទៅនឹង Real Sociedad មានដូចជា Nacanti, Courtois, Lunin, Fudias,ខ្សែការពារ Carvajal, Eder Militao, Alaba, Vallejo, Nacho, Marcelo, Ferland Mendy ខ្សែបម្រើ Toni Kroos, Luka Modric, Casemiro, Valverde, Lucas Vazquez, Isco, Camavinga ខ្សែប្រយុទ្ធ Hazard, Benzema, Asensio, Jovic, Vinicius Junior, Rodrigo និង Mariano វិវលហើយតារាឆ្នើមប្រចាំ Manchester United រូបនេះអាចវត្តមានក្នុងជំនួបទល់នឹង Crystal Palace ថ្ងៃស្អែកគេមិនទាន់ច្បាស់ទេថាខ្សែប្រយុទ្ធ Cristiano Ronaldo អាចចូលលេងក្នុងការប្រកួតរវាង Manchester United ទៅនឹង Crystal Palace នៅថ្ងៃស្អែកម៉ោង9យប់ឬអត់ព្រោះគេបានរងរបួសជង្គង់ Ronaldo ទើបនឹងបានចូលលេងទៅនឹង Arsenal កាលពីថ្ងៃទី3ខែធ្នូកន្លងទៅដែលបានសម្បញ្ចូលទី2គ្រាប់ហើយគេក៏បានអបអរគ្រាប់បានដល់លុតផុតពីដីផងដែរដែលនោះធ្វើឲ្យគេសង្ស័យថារងរបួសជង្គង់គឺកើតចេញពីការអបអរគ្រាប់បានរបស់គេដូច្នេះគេមិនទាន់ដឹងទេថា Ronaldo បានចូលលេងឬអត់គឺអាស្រ័យលើការពិនិត្យមើលជាក់ស្ដែងស្របពេលកីឡាករវ័យ36ឆ្នាំរូបនេះទើបអបអរកំណត់ត្រារកបាន801គ្រាប់ខ្លះជាកីឡាករដែលសម្បញ្ចូលទីបានច្រើនបំផុតក្នុងលោកគូបញ្ជាក់ផងដែរថាការប្រកួតទៅនឹង Crystal Palace ជាការប្រកួតដំបូងរបស់លោក Ralf Rangnick ក្នុងនាមជាគ្រូបង្វឹករបស់បិសាចក្រហម Real Madrid នៅតែរង់ចាំការឆ្លើយតបរបស់ PSG ចំពោះខ្សែប្រយុទ្ធ Mbappé ជានិច្ច Club Espanyol Real Madrid នៅតែអង្គុយរង់ចាំការឆ្លើយតបពីសំណាក់ Club Paris Saint-Germain របស់បារាំងចំពោះខ្សែប្រយុទ្ធឆ្នើម Kylian Mbappé ក្នុងការនាំយកមកលេងនៅ La Liga បន្ទាប់ពីសំណាក់ដេញថ្លៃប្រមាណ200លានយូរ៉ូហើយត្រូវបាន PSG បដិសេធការពិធីផ្សារដោះដូរកីឡាករដីក្តៅមុននេះបយងតាមប្រភពពីម៉ាកាចេញផ្សាយនៅថ្ងៃទី4ខែធ្នូឆ្នាំ2021ចាប់តាំងពីឆ្នាំ2017ខ្សែប្រយុទ្ធវ័យក្មេង Mbappé បានក្លាយជាគោលដៅយ៉ាងសំខាន់របស់ Real Madrid ដែលកីឡាកររូបនេះបានទទួលកិច្ចសន្យាផ្ទេរពី Club AS Monaco ទៅកាន់ PSG ប៉ុន្តែតាមការប្រមាញ់នាំយកពីសំណាក់ Club ជើងឯក La Liga តែងតែទទួលបានការបដិសេធជានិច្ចបរិយ22ឆ្នាំជាបារាំង Mbappé អាចត្រូវមានការផ្ទេរចេញដោយមិនមានតម្លៃផ្ទេរណាមួយនៅពេលផុតកិច្ចសន្យាជាមួយក្លឹប PSG នៅថ្ងៃទី30ខែមិថុនាខាងមុខដែលអាចទៅចូលរួមជាមួយ Real Madrid នៅអំឡុងខែកក្កដានៃលីក La Liga Santander ហើយការចាប់អារម្មណ៍លើ Mbappé អាចធ្វើឲ្យក្លឹបជើងឯកលីកអងនឹងមានការផ្លាស់ប្ដូរណាមួយចំពោះកីឡាករពួកគេមេធំឡាប៉ូតាជឿថាកីឡាករដែលលោកសរសើរថាល្អជាង Mbappé នឹងមិនចាក់ចេញពី Barcelona ទេប្រធានក្លឹបបាសេឡូណាលោកជន់ឡាប៉ូតាចង់ឲ្យអ៊ូស្មាន់ដេមបេឡេបន្តលេងនៅបាសេឡូណាដោយសារតែខ្សែប្រយុទ្ធរុងនេះលោកគិតថាមានសមត្ថភាពល្អជាងតារាឆ្នើមឃីលៀនអេមបាផេរបស់ក្លឹបប៉ារីសសាន់ជឺម៉ែនប្រធានក្លឹបបាសារុងនេះក៏មានទំនុកចិត្តលើខ្សែប្រយុទ្ធបារាំងថានឹងមិនចាក់ចេញពីក្លឹបបើទោះបីជាមានចចាមបារាមជាច្រើនផ្សារភ្ជាប់លោកគេទៅនឹងក្លឹបយូកេសយូណៃតេដស្របពេលកុងត្រាក់របស់គេនឹងផុតកំណត់នៅដំណាច់រដូវកាលនេះដែលបលែបកិតមកទល់នឹងពេលនេះមិនតែបង្ហាញគុណភាពរបស់ខ្លួនបានដល់កម្រិតដូចការនៅ Borussia Dortmund ឡើយក្រោយចាក់ចេញពីក្លឹបអាល្លឺម៉ង់មក Barcelona ក្នុងឆ្នាំ2017ស្របពេលដែលមានបញ្ហារបួសបានញោមញីអាជីពរបស់កីឡាករវ័យ24ឆ្នាំនោះការលេងរបស់គេនៅ Camp Nou ក៏ទទួលបានតិចតួចតាមនឹងដែរគេនៅសារកិច្ចសន្យាជាមួយក្លឹបអ្នកមានបុណ្យ Barcelona 6ខែទៅមុខទៀតដែលមានន័យថានៅខែមករាគេអាចចរចាផ្ទេរទៅកាន់ក្លឹបណាមួយផ្សេងទុកជាមុនដែលមិនមានតម្លៃខ្លួនប៉ុន្តែប្រធានក្លឹប La Porta ជឿថាខ្សែប្រយុទ្ធជាបារាំងនឹងមិនចាក់ចេញឡើយលោក La Porta បាននិយាយថាគេចង់នៅបន្តហើយយើងចង់ឲ្យគេនៅបន្តខ្ញុំដឹងថាគេចង់បន្តព្រោះយើងមានទំនាក់ទំនងល្អជាមួយគេគេមានភ្នាក់ងារម្នាក់ហើយមានកលតិស័កជាច្រើនយើងបានបង្ហាញគេថាលុយមិនមែនជាអ្វីគ្រប់យ៉ាងនោះទេសម្រាប់ខ្ញុំដេមបាឡេគឺល្អជាងអេមបាផេយ៉ាងនេះហើយមូលហេតុដែលលោករ៉េងនិកបដិសេធដឹកនាំឆែលស៊ីហើយស្រវាយយក Manchester United
ពិតណាស់លោក Ralph Rangnick ត្រូវបានតែងតាំងជាគ្រូបង្វឹកបណ្ដោះអាសន្នរបស់ក្លឹបសៃក្រហម Manchester United រហូតដល់ចាប់ដើរការគណៈអ្នកចាត់ការសញ្ជាតិអាឡឺម៉ង់នេះត្រូវបានគេរំពឹងថានឹងចូលដឹកនាំក្រុមលើកដំបូងក្នុងជំនួបទៅនឹង Crystal Palace ចំណាំមិញលោក Rangnick ក៏ធ្លាប់ត្រូវបានក្លឹបតាគីឆេស៊ីតាក់ទងឲ្យដឹកនាំក្រុមរយៈពេលខ្លីផងដែរកំឡុងខែមករាកន្លងទៅបន្ទាប់ពីក្លឹបបានបណ្ដេញលោក Frank Lampard ចេញពីតំណែងប៉ុន្តែលោក Rangnick បានបដិសេធជាហេតុជំរុញឲ្យក្លឹបមានមូលដ្ឋានក្នុងទីក្រុងឡង់មួយនេះងាកទៅរកលោក Thomas Tuchel ជំនួសវិញជំវិញមូលហេតុដែលបដិសេធជាមួយ Chelsea ហើយនៅទីបំផុតបាយជ្រើសយក Manchester United ក៏ដូចជាភាពខុសគ្នាអំពីការផ្ដោតសំណើរបស់ក្លឹបទាំងពីរលោក Rangnick បានបញ្យល់ថានៅពេល Chelsea តាក់ទងមកខ្ញុំពួកគេបាននិយាយថាពួកគេចង់ផ្ដល់ឱកាសឲ្យខ្ញុំដឹកនាំត្រឹមរយៈពេល4ខែប៉ុណ្ណោះហើយគ្មានការរំពឹងទុកលើពីនេះទេប៉ុន្តែនៅ Manchester United ពួកគេផ្ដល់ឱកាសឲ្យដឹកនាំរយៈពេល6ខែកន្លះហើយផ្ដល់តំណែងជាអ្នកប្រឹក្សារយៈពេល2ឆ្នាំទៀតដូច្នេះបើសិនមានក្លឹបដូច Manchester United តាក់ទងអ្នកនឹងមិនអាចបដិសេធវាបានទេខ្សែបម្រើដ៏សំខាន់របស់ Bayern កីឡាករ Kimmich និងវត្តមានក្នុងជំនួបទៅនឹង Dortmund ដោយសារមិនទាន់បញ្ចប់ចាត់តឡៃស័កក្លឹបបាត់បង់ Bayern នឹងគ្មានវត្តមានខ្សែបម្រើដ៏សំខាន់ចុះហៅ Kimmich នៅពេលដែលពួកគេធ្វើដំណើរទៅជួបក្រុមម្ចាស់ផ្ទះ Borussia Dortmund នៅថ្ងៃទី5ខែធ្នូឆ្នាំ2021នេះស្របពេលដែលខ្សែបម្រើ Leon Goretzka ក៏មិនទាន់ប្រកាសនៅឡើយអំពីវត្តមានក្នុងការប្រកួតប៉ះក្រុងកំពូលតារាង Bundesliga នេះទីបញ្ជាក់តាមការបញ្ជាក់ពីគ្រូបង្វឹក Julian Nagelsmann ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃទី4ខែធ្នូឆ្នាំ2021 Kimmich នឹងមិនអាចវិលត្រឡប់មកវិញនៅមុនសប្តាហ៍ក្រោយបានដោយសារលោកនៅបន្តធ្វើចត្តឡីស័កនៅឡើយបន្ទាប់ពីឆ្លងជំងឺ COVID-19 នេះបើតាមសម្ដីលោក Nagelsmann Leon Goretzka គឺនៅតែមិនទាន់ប្រកាសនៅឡើយយើងនឹងសម្រេចចិត្តនៅថ្ងៃនេះឬស្អែកលោកបានស្កាត់បន្ថយការហ្វឹកហាត់ហើយលោកនៅតែមានបញ្ហាមួយចំនួនជាមួយនឹងជង្គង់របស់លោកវាគឺជាបញ្ហាឈឺចាប់លោក Nagelsmann បានបន្ថែមកីឡាករ3រូបដែល Messi បោះឆ្នោតឲ្យក្នុងពានរង្វាន់កីឡាករក្មេងល្អបំផុត Copa Trophy តារាឆ្នើម Lionel Messi ទទួលបានពានរង្វាន់ Ballon d'Or លើកទី7ក្នុងអាជីពរបស់ខ្លួនហើយខ្សែបញ្ជាក់អសង្ទានក៏ជាចំណែកមួយដែលបានបោះឆ្នោតឲ្យខ្សែបម្រើវ័យក្មេង Pedri សម្រាប់ពានរង្វាន់ Copa Trophy ផងដែរ Pedri បានទទួលពានរង្វាន់កីឡាករវ័យក្មេងល្អបំផុតសម្រាប់ការបង្ហាញគុណភាពដ៏ល្អរបស់គេនៅលើទីលានសម្រាប់ក្រុម Barcelona ក្នុងរដូវកាលមុននិងការលេងឲ្យក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញក្នុងព្រឹត្តិការណ៍ Euro 2020យោងតាមប្រភពពី InfoBay បានដឹងថា Messi បានជ្រើសយក Pedri ក្នុងចំណាត់ថ្នាក់លេខ1បន្តដោយមិត្តរួមក្រុមបច្ចុប្បន្នគឺ Nuno Mendes និងខ្សែបម្រើឆ្នើមវ័យក្មេងជូត Bellingham នៅលេខ2និងលេខ3នៅពេលទទួលពានរង្វាន់លើវេទិកា Pedri បាននិយាយឈ្មោះ Messi ដើម្បីបង្ហាញការដឹងគុណចំពោះអតីតរួមក្រុមរបស់ខ្លួនខ្សែបម្រើអេស្ប៉ាញរូបនេះបាននិយាយថាខ្ញុំចង់ថ្លែងអរគុណ Barcelona មនុស្សទាំងឡាយដែលបានគាំទ្រខ្ញុំប្រធានក្រុមដូចជា Messi សរសើរបណ្ដាច់ពីមាត់លោក Rangnick ថាមិនដែលឃើញកីឡាករណានៅរឿងមួយបានដូចម្នាក់នេះទេលោក Ralph Rangnick បានចូលខ្លួនប្រដាប់អសម្ភារក្នុងនាមជាគ្រូបង្វឹកថ្មីនៃក្លឹបបេសិកក្រហម Manchester United ហើយលោកបានកត់សរសើរថាគ្មានកីឡាករវ័យ36ឆ្នាំរូបណាដែលនៅរឿងមួយនឹងល្អដូចខ្សែប្រយុទ្ធ Cristiano Ronaldo នោះឡើយ Ronaldo ដែលមានអាយុ36ឆ្នាំនៅតែមានកាយសម្បទាមាំមួននិងមិនខ្សោយលើបួននោះទេព្រោះគេមានរបបអាហារតឹងរ៉ឹងនិងខិតខំហ្វឹកហាត់ជារៀងរាល់ថ្ងៃដែលកាលពីថ្ងៃទី3ខែធ្នូកន្លងទៅកីឡាករសញ្ជាតិប៉ូទុយហ្គាល់នេះទៀតសុទ្ធពីគ្រប់ទៅនឹង Arsenal ធ្វើឲ្យរូបគេខ្លាចជាកីឡាករដែលសម្បញ្ចូលទីបាន801គ្រាប់គឺច្រើនជាងគេក្នុងប្រវត្តិសាស្ត្របាទាត់គណៈនោះដែរលោក Rangnick បានកត់សរសើរគេថាខ្ញុំមិនដែលឃើញអ្នកណារឹងមាំដូចគេនាអាយុ36ឆ្នាំទេប៉ុន្តែវាមិនមែនត្រឹមតែគេទេដែលខ្ញុំនឹងអភិវឌ្ឍក្រុមទាំងមូលអ្នកតែងតែត្រូវបន្សំខ្លួននឹងកីឡាករក្នុងក្រុមសម្រាប់ខ្ញុំវាជាការជួយឲ្យក្រុមលេងស្រស់គ្នាដើម្បីបង្កើតឲ្យមានឆន្ទៈក្នុងក្រុមអាតឡេទីកូមីនីរ៉ូដណ្ដើមពានរង្វាន់ Brazilian Serie A ជាលើកដំបូងក្រោយរងចាំអស់50ឆ្នាំក្លឹបបាទអាតឡេទីកូមីនីរ៉ូបានលើកពានរង្វាន់ Brazilian Serie A របស់ Brazil ជាលើកដំបូងរបស់ពួកគេក្នុងរយៈពេល50ឆ្នាំទៅថ្ងៃប្រហោះបន្ទាប់ពីវាបោកវិញចំនួន2គ្រាប់យកឈ្នះលើក្រុម Bahia ក្នុងលទ្ធផល 3-2 នៅឯកឡាឋាន Fontenova Arena នេះបើយោងតាមសារព័ត៌មាន Xinhua ចេញផ្សាយនៅថ្ងៃទី4ខែធ្នូឆ្នាំ2021នេះគឺជាពានរង្វាន់លីកលំដាប់កំពូលនៅក្នុងប្រទេសប្រេស៊ីលជាលើកទី2ហើយរបស់ក្រុម Atletico ហើយជាឆ្នាំដ៏គួរឲ្យចងចាំសម្រាប់អ្នកចាត់ការ Cuca ដែលបានទទួលបន្ទុកដឹកនាំក្លឹបជាលើកទី2កាលពីខែមីនាឆ្នាំ2021កន្លងទៅផងដែរយើងមានឆ្នាំវេទមន្តក្រុមអ្នកគ្រប់គ្រងត្រូវតែមានមោទនភាពនេះបើតាមសម្ដីលោក Cuca ដែលធ្លាប់បានដឹកនាំក្រុម Atletico ដណ្ដើមបានពានរង្វាន់លីក Copa Libertadores ក្នុងឆ្នាំ2013ដែលអំឡងពេលលោកជាអ្នកចាត់ការក្រុមនេះជាលើកដំបូងបានលើកឡើងលោកបន្ថែមថាដើម្បីខ្លាចជាម្ចាស់ពីរង្វាន់ជើងឯកនិងដើម្បីឈ្នះវិជាពិធីដែលយើងបានធ្វើគ្រប់បែបយ៉ាងដែលយើងចង់បាននោះគឺជាឆ្នាំដ៏អស្ចារ្យអតីតតារាបាល់ទាត់ក្លឹប Everton លោក Lee Tie លាលែងពីតំណែងគ្រូបង្គោលក្រុមជម្រើសជាតិចិន
លោកលីទីបានលីលែងពីតំណែងជាគ្រូបង្គោលក្រុមបាតតចម្រុះជិតចិនហើយនឹងត្រូវបានតែងតាំងជំនួសដោយអតីតរំក្រុមរបស់លោកគឺលោកលីស៊ីវប៉េចូលមកជំនួសតំណែងនេះវិញនេះបយងតាមការប្រកាសពីសមាគមបាតតចិនហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី4ខែធ្នូឆ្នាំ2021អតីតខ្សែបម្រើក្លឹបអេវ៉ាតុននេះបានលីលែងជាពីតំណែងចំពេលដែលមានការរិះគន់លើការប្រកួតនៃក្រុមរបស់លោកដែលដឹកនាំនៅក្នុងចំណាត់ការជំនួស World Cup ឆ្នាំ2022របស់ពួកគេស្របពេលដែលចិនកំពុងខិតខំក្នុងការឈ្ពោះទៅកាន់ការប្រកួតជុំប្រាច់ប្រជាលើកដំបូងចាប់តាំងពីពួកគេចាប់ផ្ដើមក្នុងយុទ្ធនាការនេះអររយៈពេលជិត20ឆ្នាំមកនេះចិនកំពុងស្ថិតនៅលំដាប់ទី5ក្នុងចំណោម6ក្រុមនៃពូល B ជាមួយក្រុមកំពូលក្នុងពូលចំនួន2ប៉ុណ្ណោះដែលធានាការ A សម្រាប់ការប្រកួតនៅប្រទេសកាតានៅឆ្នាំក្រោយនេះលោកលីទៀត្រូវបានតែងតាំងជាគ្រូបង្គោលបន្ទាប់ពីការលាលែងពីតំណែងរបស់លោកម៉ាសេឡូលីពីកាលពីខែវិច្ឆិកាឆ្នាំ2019ហើយបានបន្តកិច្ចសន្យារបស់លោកជាមួយសមាគមបាតតចិនរហូតដល់ខែសីហាឆ្នាំ2026ការប្រកួតលើកដំបូងដែលលោកលីស៊ីវប៉េនឹងទទួលបន្ទុកដឹកនាំគឺនៅថ្ងៃទី27ខែមករាខាងមុខនៅពេលដែលចិននឹងជួបជាមួយសមរ័យជប៉ុនមុនជួបជាមួយវៀតណាមនៅថ្ងៃ5ថ្ងៃបន្ទាប់ក្នុងវគ្គជម្រុះ FIFA World Cup 2022សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា